iPhone X ដែលលោកអ្នកគឺចង់តែបាន iPhone X នេះគឺមកពីការទម្លាក់ពីលើដបអាគារខ្ពស់ iPhone X នេះ នៅតែប្រើបានដដែលដោយសារតែវាបានបំពាក់មកជាមួយនឹងកញ្ចក់ដែលជា Apple បង្កប់ទៅដោយយ៉ាងណាបាទរីទស្សនាសម្រាប់អ្នកគ្នា iPhone X ទម្លាក់ពីលើដំបូលផ្ទះបែកខ្ទេចហើយនៅតែប្រើបានទៀត iPhone X ដែលកំពុងអង្រួនចិត្តអ្នកប្រើ smartphone ទូទាំងពិភពលោកដោយសារតែរូបរាងដ៏ទាក់ទាញនិងបច្ចេកវិទ្យាថ្មីដែល Apple បានបំពាក់មកឥឡូវនេះងាកមកមើលការសាកល្បងធ្វើតេស្តដោយធ្វើការទម្លាក់មួយចំហខ្លួនដែលទម្លាក់ពីដំបូលផ្ទះតែម្ដងតែលទ្ធផលទៅជាយ៉ាងណាយោងតាម Channel YouTube ដ៏ល្បីឈ្មោះដែលមានឈ្មោះថា G-Music បានយក iPhone X 3 គ្រឿងធ្វើជាវីដេអូទម្លាក់សាកល្បងកាលពីថ្ងៃទី 3 កន្លងទៅដោយមានការប្រៀបធៀបជាមួយនឹងកម្ពុជា smartphone ពីរ គ្រឿងទៀតគឺ LG V30 និង Note 8 ការសាកល្បងទម្លាក់នេះមាន 3 ជំហានដំបូងទម្លាក់មួយជំហរខ្លួនដោយដាក់ផ្នែកខាងមុខជំហានបន្ទាប់ផ្នែកខាងក្រោយខាងខ្នងនិងជំហានចុងក្រោយទម្លាក់ពីលើដំបូលផ្ទះតែម្ដងជាលទ្ធផលហើយ ក្នុងខាងក្រោយ iPhone X បានបែកខ្ទេចគ្មានសល់ដោយសារតែវាបំពាក់មកជាមួយនឹងកញ្ចក់ដែល Apple បង្កប់បច្ចេកវិទ្យាសាកថ្មឥតខ្សែប្រើ Wi-Fi បាទ Chaining តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺផ្នែកខាងមុខនៅល្អហើយអាចប្រើបានអាចថតរូបនិងចុចចំមុខ ងាកបាទមុខងារមួយចំនួនទៀតផងបាទចឹងនេះគឺជាការទម្លាក់គឺខាងដោយសារតែវាគឺជាបច្ចេកអវជាមួយគឺសម្រាប់ការ ថតជាលក្ខណៈវីដេអូខលគឺវាមិនប៉ះពាល់អ្វីនោះទេបើចឹងនេះគឺជារូបភាពដែលខ្ញុំបានបង្ហាញបាទបើចឹងគាត់ទម្លាក់ពីលើអគារមកបាទមិនតិចទេបាទអញ្ចឹងសូមបញ្ចប់រឿងបច្ចេកវិទ្យាមួយនេះផងដែរចឹងបងប្អូនជាចង់ទិញបាទអញ្ចឹងខ្ញុំសូមបញ្ចប់រឿងមួយនេះផងដែរបាទសូមអរគុណសូមជម្រាប